នឿនកំពុងតែបំផ្លាញព្រៃឈើនៅស្រុកអូជាដាវនិងស្រុកអណ្ដូងមាសយ៉ាងមហន្តរាយជាទីបំផុតប្រពន្ធពីប្រជាប្រដ្ឋនៅក្នុងឃុំញាងស្រុកអណ្ដូងមាសខេត្តរតនគិរីបានដឹងថាមួយរយៈចុងក្រោយនេះគឺឈ្មោះហៅជីវ័យនិងឈ្មោះថាស៊ីនឿនកំពុងតែបង្កើតនៅសកម្មភាពកាត់ឈើនិងដឹកជញ្ជូនឈើចេញពីស្រុកអណ្ដូងមាសខេត្តរតនគិរីចេញទៅស្រុកយួនយ៉ាងក៏ក្រឹកក៏ក្រែងជាទីបំផុតប្រពន្ធបានដឹងថាឈ្មោះពីរនាក់ខាងលើនេះគឺខົບកឹតគ្នាដឹកឈើខុសច្បាប់ចេញពីភូមិភីបើឃុំសេសានស្រុកអូជាដាវដល់បង្គោលព្រំដែនលេខ14 15ក្នុងឃុំញាវស្រុកអណ្ដូងមាសដោយដឹកឈើតាមរថយន្តបងអង្គបាទទម្លាក់ចូលទន្លេសាបអជាស្រ័យទម្លាក់ចូលទន្លេសេសានហើយអស់តាមក្បួនចូលក្បូនចូលទៅក្នុងស្រុកយួនយ៉ាងរលូនសកម្មភាពរបស់ឈ្មោះហូជីវ៉ៃនិងឈ្មោះថាស៊ីនឿនគ្មានមន្ត្រីជំនាញឬសមត្ថកិច្ចពាក់ព័ន្ធណាហ៊ានចាត់វិធានការនោះទេសំបីតែលោកកែបកតដែលជារដ្ឋនាយរដ្ឋបាលខណ្ឌព្រៃឈើខេត្តរតនគិរីក៏ជាបង្អែកដ៏រឹងមាំផងដែរទេលោកកែបកតនឹងគឺជាបុគ្គលម្នាក់ដែលមានតួនាទីបំពេញការងារជូនជាតិមាតុភូមិមានន័យថាជាសមត្ថកិច្ចពាក់ព័ន្ធក្នុងការអនុវត្តច្បាប់ក៏ប៉ុន្តែបុគ្គលនេះបែរជាមិនបានដោះស្រាយបញ្ហាជូនទេទៅជាធ្វើខ្នងបង្អែកដ៏រឹងមាំរបស់ឈ្មួញទៅវិញបាទថាយើងឃើញហើយមានឈ្មួញជាច្រើនគឺកំពុងតែបាទសកម្មនៅក្នុងការដឹកជញ្ជូនឈើយកទៅស្រុកយួនគ្រប់មធ្យោបាយទាំងអស់ដឹកតាមរថយន្តសំដងតាមក្បូនបើមិនមែនបដែតក្បូនលេងតាមគង្គាទេអានេះសុទ្ធតែឈើយកដឹកទៅស្រុកយួនតាមគង្គាទៅវិញបាទហើយមន្ត្រីពាក់ព័ន្ធដីផ្សេងទៀតលោកហាក់ដូចជាមិនមានវិធានការទប់ស្កាត់មិនដឹងថាយ៉ាងម៉េចបាទមិនដឹងថាយ៉ាងម៉េចការបន្តតេតងទៅនឹងបញ្ហានេះអង្គភាពប្រជាពលរដ្ឋពុករួយលោកគួរតែមើលលោកគួរតែធ្វើការពិចារណាលោកគួរតែធ្វើការកត់សម្គាល់លោកគួរតែធ្វើការតាមដានទៅលើមន្ត្រីដែលកំពុងតែអនុវត្តច្បាប់នាពេលបច្ចុប្បន្នដូចដែលពីកម្មវិធីរបស់យើងតែងតែលើកម្ដងហើយម្ដងទៀតថានាពេលបច្ចុប្បន្ននេះបើជជែកអំពីបទល្មើសព្រៃឈើបើជជែកអំពីបទល្មើសនេសាទបើសិនជាមានការបាក់ដៃពីសំណាក់មន្ត្រីពាក់ព័ន្ធគឺมันអាចដំណើរការរួចទេប៉ុន្តែជាទូទៅមានការហៅថាបាក់ដៃទើបបាត់ល្មើសនេះវាកើតឡើងយ៉ាងហោហែបែបនេះដូច្នេះសូមសំណូមពរដល់ស្ថាប័នពាក់ព័ន្ធលោកមើលឡើងវិញជាពិសេសគួរតែអញ្ជើញលោកកែបកតនឹងទៅអង្គុយលើកៅអីក្តៅទទួលទានទឹកក្តៅបាទហើយបើសិនជាអាចដោះក្អែលលើគាត់អីបន្ថែមទៀតក៏ល្អក៏ប្រសើរដែរបាទនេះគឺសម្រាប់អង្គភាពប្រឆាំងអំពើពុករលួយបាទអរគុណអ្នកទូរទស្សនិកជនជាទីមេត្រីយោងទៅលើពេល